របៀបស្លអាហារគ្រឿងផ្សំរបស់យើងគឺមានត្រីហើយបន្លែមានដូចជាស្លឹកបាសនិងស្ពៃកញ្ញាញ់ល្ពៅហើយត្រួយល្ពៅគឺយើងសក់វាបែបហ្នឹងសក់វាស្រកចេញឲ្យស្អាតមកហើយអនងគឺអនងជ្រុងយើងគិតស្រកវាឲ្យស្អាតនិងស្លឹកគ្រៃយើងញីវាឲ្យតិចបែបហ្នឹងមកមានខ្ទឹមសមានប្រេងឆាបន្តិចមកនិងអំបិលម៉ត់ស្ករសលាយជាមួយប៊ីចេងនិងប្រហុកយើងធ្វើការដាំទឹកគឺយើងដាក់ទឹកមកល្មមបានហើយការបន្លែយើងបន្តិចដែរហើយយើងក៏ធ្វើការដាំវាឲ្យពុះឥឡូវទឹកដែលយើងបានដាំនេះគឺពុះហើយអញ្ចឹងយើងធ្វើការជ្រុំប្រហុកជ្រុំវាបាច់ចូលហើយបោះខ្ទឹមសចូលប៊ីចេងនិងស្ករសអំបិលម៉ត់បន្តិចគ្របវារយៈពេល2នាទីដើម្បីឲ្យល្ពៅឆ្អិនពួកឲ្យល្ពៅវារឹងឥឡូវល្ពៅរបស់យើងគឺបានឆ្អិនហើយដាក់ផងចូលល្ពៅស្លឹកល្ពៅចូលនេះប្រេងឆាយើងដាក់បន្តិចឲ្យវាទន់បន្លាយដោយសារយើងប្រើត្រីវាអត់មានជាតិខ្លាញ់ឥឡូវយើងធ្វើការបងអង្រុំចូលនិងបន្លែស្លឹកបាសចំណនេះក៏ទៅបន្លែធម្មជាតិចឹងគឺសម្បូរទៅដោយវីតាមីនទីបន្លែវាងាយងាយដល់ឆ្ងាញ់ទៀតតែទាំងអស់គ្នាអាចរៀនធ្វើនៅផ្ទះបានដោយសារគ្រឿងផ្សំរបស់វាគឺងាយងាយហើយមិនអីបាក់ទេរសជាតិឆ្ងាញ់ឥឡូវម្ហូបរបស់យើងគឺរួចរាល់ហើយគឺថារសជាតិគឺឆ្ងាញ់ចឹងអ្នកទាំងអស់គ្នាអាចសាកធ្វើបាននៅផ្ទះគឺសុទ្ធតែជាបន្លែធម្មជាតិអរគុណសម្រាប់ការទស្សនាវីដេអូហើយសូមជួយ like និងជួយ subscribe channel របស់នាងខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗអរគុណ